បាទនេះគឺជាការពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យបោះហោះហើររវាងកម្ពុជានិងចិនបាទឲ្យកាន់តែប្រសើរឡើងបន្ថែមទៀតស្របពេលដែលប្រទេសទាំងពីរគឺបានដាក់ចេញនៅយន្តការឆ្នាំទេសនាបាទកម្ពុជាហើយយើងផ្ដោតជាសំខាន់ដូចនេះដែរសម្រាប់វិស័យហោះហើរបាទហោះហើរដោយត្រង់រវាងកម្ពុជានិងចិនទៅកាន់បាខេតអេស៊ីមរៀបឥឡូវនេះយើងចាប់អរំពីការរួមចំណាយបន្ថែមទៀតក្នុងការលើកទឹកចិត្តបាទពីរាជរដ្ឋាភិបាលបាទគណៈដែលកន្លងទៅគឺមានជំនួបរវាងរដ្ឋាភិបាលនៅវិស័យឯកជនវិស័យឯកជនបានដើរតួនាទីយ៉ាងសំខាន់បន្ថែមទៀតជាមួយនឹងកម្ពុជានៅក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចរបស់កម្ពុជាអគ្គនាយកដ្ឋានពន្ធដារគឺបានលើកលែងនៅពន្ធអបបរមាសម្រាប់ឆ្នាំដំបូងដល់សហគ្រាសជាគម្រោងវិនិយោគដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលជាសហគ្រាសដែលទើបតែចុះបញ្ជីថ្មីនិងកាន់នៅបាគណនីបានត្រឹមត្រូវនៃការបរិច្ឆេទនោះអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានចេញសេចក្តីណែនាំស្តីពីការលើកលែងពន្ធអបបរមាដល់សហគ្រាសដែលជាគម្រោងវិនិយោគមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដោយអនុលោមតាមមាត្រា24នៃច្បាប់ស្តីពីសារពើពន្ធនិងមាត្រា26នៃច្បាប់ស្តីពីវិនិយោគនៃព្រះរាជាណាចក្រកម្ពុជាដែលប្រកាសឲ្យប្រើប្រាស់ដោយព្រះរាជក្រមចុះថ្ងៃ15ខែតុលា2021និងវិធានការសម្របសម្រួលលើកទឹកចិត្តផ្នែកពន្ធដារក្នុងក្របខ័ណ្ឌវេទិការាជរដ្ឋាភិបាលផ្នែកឯកជនលើកទី19ធ្វើឡើងកាលពីថ្ងៃ13វិច្ឆិកា2023ជួយវិញការលើកទឹកចិត្តនេះដែរអគ្គនាយកដ្ឋានពន្ធដារបានណែនាំដល់សហគ្រាសដែលជាគម្រោងវិនិយោគដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់រួមមានការទទួលបានការលើកលែងពន្ធអបបរមាដោយត្រូវមានរបាយការណ៍សវនកម្មឯករាជ្យនិងកាន់បាគណនីឲ្យបានត្រឹមត្រូវដើម្បីបង្ហាញពីភាពត្រឹមត្រូវសមតុល្យដោយភាពស្របច្បាប់នោះចំពោះសហគ្រាសដែលមានគម្រោងវិនិយោគមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលទើបចុះបញ្ជីថ្មីនិងទទួលបានការលើកលែងពន្ធអបបរមាសម្រាប់ឆ្នាំដំបូងដោយមិនតម្រូវផ្ដល់របាយការណ៍សវនកម្មឯករាជ្យមកកាន់អគ្គនាយកដ្ឋានពន្ធដារនោះឡើយនៅឆ្នាំបន្ទាប់ចំពោះសហគ្រាសគម្រោងវិនិយោគដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់គឺមានកាតព្វកិច្ចផ្ដល់របាយការណ៍សវនកម្មឯករាជ្យមកអគ្គនាយកដ្ឋានពន្ធដារយ៉ាងយូរត្រឹមដំណាច់ខែមិថុនានៃឆ្នាំបន្ទាប់នីមួយៗតើតើទៅនឹងការលើកទឹកចិត្តផ្នែកពុនអបបរមានីដែរអគ្គនាយកដ្ឋានពុនដាសង្ឃឹមនឹងជឿជាក់យ៉ាងមុតមមថាក្រុមសហគ្រាសគម្រោងវិនិយោគដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ទាំងអស់ដែលធ្វើសកម្មភាពអាជីវកម្មនៅកម្ពុជានឹងយកចិត្តទុកដាក់អនុវត្តតាមខ្លឹមសារនៃសេចក្តីណែនាំនេះឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់